xâm lén sạp cùng bố rấy ông cờ. Tì ní, vì chức xâm lén sạp cùng bố rấy ông cờ. ខ្មែរពិភពលោកតាំងនៅលើលេខ 3271 South Chicken Road, Crong Roland, Rod, North Carolina, សហរដ្ឋអាមេរិក ជាសំឡេងប្រមូលផ្ដុំខ្មែរជុំវិញសកលលោក ដើម្បីថែរក្សាការពារវប្បធម៌អរិយធម៌ទំនៀមទម្លាប់ប្រពៃណីនិងអត្តសញ្ញាណជាតិខ្មែរឲ្យបានគង់វង្សតរៀងទៅកម្មវិធីផ្សាយរបស់សំឡេងវិទ្យុសហគមន៍បរិយអង្គររួមមានព័ត៌មានជាតិបទវិចារណកថានិងនីតិផ្សេងៗដូចជាប្រវត្តិសាស្ត្រសង្គមវិទ្យាអប់រំសាសនាវប្បធម៌ នឹងនីតិវេទិកាសេរីលក្ខណ៍នឹងលក្ខសួស្តីលោកអ្នកនាងមេនស្ថាបិទ្ធសំឡេងចាក់កំរែងកោចទីគោរពរាប់អានចម្បាដអោសឿមចូលជូនកម្មវិធីផ្សាយប្រចាំថ្ងៃព្រហស្បតិ៍ប្រាំមួយកើតខែអាសាឍឆ្នាំរកានៅភាសាពុទ្ធសករាជ 2017 ខែមិថុនាគ្រិស្តសករាជ 2017កម្មវិធីផ្សាយថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍ពីសកម្មភាពនៅបរិយអង្គរសេចក្តីជូនដំណឹងផ្សេងៗនិងបទកម្មវិធីផ្សាយដោយការអានប្រត្រៃបៃតងរួចហើយលំដាប់តទៅទៀតនេះក៏សូមលោកអ្នកអញ្ជើញទទួលព័ត៌មានរឿងជាតិនិងអន្តរជាតិរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញ ចំណែកខ្ញុំសូមអរគុណនៅពេលនេះខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិនប្រសិទ្ធិទទួលស្គាល់ភារកិច្ចលោកហុងសុខួរជាសមាជិកជំនួសស្វាមីអង្គការ31មិនពេញចិត្តចំពោះការបដិសេធការថែទាំសុខភាពមន្ត្រីអត្តហុកជាប់ឃុំមេដឹកនាំផ្នែកការកូរ៉េខាងជើងគម្រាមធ្វើខៀលលោកស្រីផាក់ខឿនហេលោកត្រាំប្រមទៅបារាំងតបតាមការអញ្ជើញរបស់លោកម៉ាក្រុង លោកត្រាំកំពុងរៀបចំលក់យន្តហោះដ្រូនស៊ើបការតម្លៃ$2,000 ឲ្យទៅមហាមិត្តឥណ្ឌានេះខ្ញុំសូមជូនព័ត៌មានពិសដាប្រសិទ្ធិទទួលស្គាល់ភារកិច្ចលោកហុងសុខួរជាសមាជិកជំនួសស្វាមីនៅព្រឹកថ្ងៃទី 29 ខែមិថុនាឆ្នាំ 2017នេះប្រធានប្រសិទ្ធិលោកសាយឈុំបានដឹកនាំការប្រជុំ នឹងបានសម្រេចទទួលស្គាល់លោកស្រីគុណលំអងជាសមាជិកប្រសិទ្ធិជំនួសលោកហុងសុខួរដែលជាស្វាមីនិងមានតំណែងជាសមាជិកប្រសិទ្ធិដែលលោកកំពុងជាប់ពន្ធនាគារព្រៃសរពីបទក្លែងបន្លំឯកសារព្រំដែនកម្ពុជាវៀតណាមការសម្រេចបានធ្វើឡើងនៅក្នុងសមាជិកប្រជុំពេញអង្គប្រសិទ្ធិដែលមានការចូលរួមពីសមាជិកចូលរួមសារព័ត៌មានរូបនៃសមាជិកប្រសិទ្ធិសរុប នេះបើតាមការបញ្ជារបស់លោកមមនាងអ្នកនាំពាក្យរដ្ឋសភាអង្គការ31មិនពេញចិត្តចំពោះការបដិសេធការថែទាំសុខភាពមន្ត្រីអត្តហុកជាប់ឃុំក្រុមអង្គការសង្គមស៊ីវិល31បានសម្ដែងការមិនពេញចិត្តចំពោះការបដិសេធការថែទាំសុខភាពអ្នកការពារសិទ្ធិមនុស្សអត្តហុកបីរូបនៅក្នុងចំណោមអ្នកទាំង5រូបដែលកំពុងជាប់ពន្ធនាគារព្រៃសរ លើពីនេះពួកគេបានហៅការបដិសេធដែលធ្វើឡើងដោយអគ្គនាយកដ្ឋានពន្ធនាគារនោះថាជាការរើសអើងនិងពុំមានតម្លាភាពមន្ត្រីជាន់ខ្ពស់ផ្នែកពន្ធនាគារបញ្ជាក់ថាសំណុំរឿងនេះស្ថិតក្នុងដៃតុលាការដែលតាមនីតិវិធីរាល់ការពិនិត្យនិងថែទាំសុខភាពពួកគេគឺទាល់តែមានការយល់ព្រមពីតុលាការមន្ត្រីសង្គមស៊ីវិលបានស្នើសុំឲ្យអគ្គនាយកដ្ឋានពន្ធនាគារចាត់វិធានការដើម្បីឲ្យមានការទទួលបានការពិនិត្យនិងថែទាំសុខភាព ត្បិតការរឹតបន្តឹងតាមអំពើចិត្តនិងរបៀបរបបស្មុគស្មាញបានធ្វើឲ្យសុខភាពអ្នកទាំងនោះកាន់តែប្រឈមនឹងគ្រោះថ្នាក់
ក្រុមអង្គការខាងលើក៏បានអំពាវនាវដល់អាជ្ញាធរឲ្យក្រុមគ្រូពេទ្យនិងអ្នកឃ្លាំមើលទាំងឡាយចូលពិនិត្យសុខទុក្ខពួកគេឡើងវិញ អ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាតហុកលោកសំចន្ទគៀងបានថ្លែងថាក្នុងចំណោមមន្ត្រីអាតហុកទាំងបួននាក់នៅកិលិកាធិការរឿងកើជាបំរុបដែលកំពុងជាប់ឃុំគឺមាន3នាក់ដែលត្រូវបានអាជ្ញាធររដ្ឋបន្ទឹងមិនអាចឲ្យពួកគេទទួលបានសេវាពិនិត្យនិងថែទាំសុខភាពសមស្របឡើយលោកថារាល់ការពិនិត្យសុខភាពពួកគេឆ្លងកាត់តាមការស្នើសុំពីតុលាការសិន របាយការណ៍រួមរបស់អង្គការខាងលើកាលពីថ្ងៃម្សិលមិញបានលើកឡើងថាអ្នកជាប់ឃុំ3នាក់ដែលជាអ្នកការពារសិទ្ធិមនុស្សរបស់អង្គការអាតហុកគឺលោកនីសុខាលោកនៃវងដានិងលោកយីសុកសានមានបញ្ហាសុខភាពដណ្ដាមប៉ុន្តែពួកគេពុំទទួលបានការថែទាំសុខភាពឡើយនៅពេលដែលខាងពន្ធនាគារបានរត់បន្ទឹងមិនឲ្យក្រុមគ្រូពេទ្យនៃអង្គការសិទ្ធិមនុស្សលីកាដូចូលពីសុខភាពកាលពីខែមេសាឆ្នាំ2017មក សូមជម្រាបចាប់អរំព័ត៌មានអន្តរជាតិវិញមេដឹកនាំផ្នែកការកូរ៉េខាងជើងគម្រាមធ្វើឃាតលោកស្រីផាក់ខឿនហេលោកគីមជុងអ៊ុនមេដឹកនាំផ្នែកការកូរ៉េខាងជើងបានផ្ញើសារគម្រាមធ្វើឃាតអតីតប្រធានាធិបតីកូរ៉េខាងត្បូងលោកស្រីផាក់ខឿនហេនេះបញ្ជាក់តាមសារព័ត៌មានបារាំង AFP ជួបផ្សាយការពីថ្ងៃម្សិលមិញគម្រោងនៃការធ្វើឃាតលោកស្រីផាក់ខឿនហេពីសំណាក់លោកគីមជុងអ៊ុននេះបន្តពីបៃតងលីព័ត៌មានថា លោកស្រីផាក់ខឿនហេធ្លាប់បានរៀបចំគម្រោងធ្វើឃាតលោកគីមជុងអ៊ុនក្នុងអំឡុងពេលលោកស្រីកំពុងកាន់តំណែងលោកត្រាំព្រមទៅបារាំងតបតាមការអញ្ជើញរបស់លោកម៉ាក្រុងនាថ្ងៃទី 14 ខែកក្កដាឆ្នាំ2017លោកត្រាំនៅបំពេញទស្សនកិច្ចនៅបារាំងតបតាមការអញ្ជើញរបស់លោកអេម៉ានូអែលម៉ាក្រុងប្រធានាធិបតីបារាំង វិមានប្រធានាធិបតីបារាំងអេលីសេកាលពីថ្ងៃពុធបានប្រកាសថាលោកត្រាំយល់ព្រមទទួលយកការអញ្ជើញរបស់សមភារគីបារាំងនៅក្នុងពិធីព្យុហយាត្រាយុធាប្រចាំឆ្នាំនៃទិវាបាស្ទីលដេដែលរៀបចំនៅក្នុងទីក្រុងប៉ារីសប្រទេសបារាំងនាថ្ងៃទី 4 ខែកក្កដាឆ្នាំ2017នេះបញ្ជាក់តាមសារព័ត៌មានរ៉ៃទ័រលោកត្រាំកំពុងរៀបចំលក់យន្តហោះដ្រូនស៊ើបការតម្លៃ$2,000ពីប៉ូលីដុល្លារអាមេរិកឲ្យទៅមហាមិត្តឥណ្ឌាការលក់យន្តហោះដ្រូនស៊ើបការតម្លៃជាង$2,000ពីអាមេរិកឲ្យឥណ្ឌានោះទទួលបានការយល់ព្រមពីសិទ្ធិវិមានរបស់លោកត្រាំក៏ប៉ុន្តែកិច្ចព្រមព្រៀងនេះមិនចាំបាច់ត្រូវតែទទួលបានការអនុញ្ញាតពីសភាមួយដំណាក់កាលទៀតទេនេះបញ្ជាក់តាមសារព័ត៌មានរុ
ប្រទេសរុស្ស៊ីបំមានអាមេរិកចំពោះចេតនាបង្ករឿងអត់ហេតុផលក្នុងសង្គ្រាមសេរី ជាថ្មីម្ដងទៀតរដ្ឋាភិបាលទីក្រុងមូស្គូបានបំពេញអាមេរិកចំពោះការធ្វើសកម្មភាពឯកតោភាគីនៅក្នុងប្រទេសសេរីខណៈគ្មានការគម្រាមកំហែងតទៅសោះពីកម្លាំងរដ្ឋាភិបាលសេរីនេះបញ្ជាក់តាមថ្លែងការណ៍របស់ក្រសួងការបរទេសរុស្ស៊ីដកស្រង់ដោយសារព័ត៌មានរុស្ស៊ីធូដេនៅថ្ងៃនេះសេចក្តីថ្លែងការណ៍ខាងលើធ្វើឡើងបន្ទាប់ពីរដ្ឋធានីវ៉ាស៊ីនតោនបានចោទប្រកាន់ថារបបដឹកនាំសេរីដោយអាសាទកំពុងរៀបចំការវាយប្រហារដោ
បាទលោកអ្នកនាងមានស្ដាប់ជាទីគោរពប្រាណថ្ងៃនេះមិនធ្វើបទវិចារណ៍ឯកតាទេសូមចូលត្រង់ត្រង់ក៏ដល់សេចក្តីរាយការណ៍ពីសកម្មភាពបរិយាកាសមកយើងខ្ញុំការពីថ្ងៃពុធម្សិលមិញនេះក្រោយពីព្រឹកតាមតើចែកជាមើលបែកហូមើលត្រាក់ធ្វើឃើញតែវាខ្វះប្រេងហើយដ្រូលិកគឺប្រេងទាំងមិសុងសម្រាប់លើកដាក់រុញដំបូកទៅក្រោយនោះបាទលើកដៃលើកជើងរបស់វាហើយនឹងធ្វើឲ្យវាដំបូកទៅក្រោយបាន មាត់បាត់ក៏រត់ទៅទិញមកជឿមកហើយដាក់ទៅឲ្យលោកជីមកបើទៅជួបជួបបានប្រជា 4-10 ជើងក៏បើត្រឡប់មកវិញថាបាក់ផ្លូវផាលទៀតហើយបាទខ្ញុំបាទឆ្លងណាស់ត្រាក់ទៅមួយនេះ
คือเรียบตั้งปีเครื่องการขนมหาสไปอัมริยาก็ปลาหายไว้ก็ปลาหายใส่โบมสังโบมใบก็ปลาทำไมสตาร์เตอร์ประดับมันแช่ก็ปลาทำไมแล้วโกนจูก็เรียบจอมทำไมเคยแต่แช่สูบวัวเมียนเปล่ารวมไว้หลายกับอันแต่เวตาลอบเต้าเชีย บ้านเพลาพาลนอตเวงบ้านยามบ้านก็รถติงมาเชิงตะเทียดบ้านปีเชิงไอ้ไข่นี้บ้านรถติงติงมาให้ติงมาดอมาเวข้อรถโจเธอครั้งหางโตวิงรวยให้ก็รถตลอดมาวิงบ้านให้ก็ยมหมอปลาปลารู้ยามบ้านมันเอาโลกจีมาเบิกเตะเบิกโกลนไอ้เติบจูบจูบบ้านบ้านเชีย ปรำจึงก็บะเพลิงแต่ตะเทียดเหล่านี้โยมตกจะกรงกรงสำหรับไทยนี้ยอมบาดหนึ่งตะติงทำไมบ่เฮ้ยหนึ่งเป็นนิดมือตาเวบะเรื่องไอ้บานเจริญบอดทำไมเฮ้ยบะแต่ใครระดับหนึ่งประหารเจียเวข้อตำนองเอาไว้ยัยมันประหารที่ปัจเจข้อตำนองเวียได้จะเต้าด่านง่ายบาดปัจเจบะนี่แม่ละบะ แต่ไทยนี้บะปีมุนมุนก็เมียนบะปีดองได้บาดไปปลัวอะไรนึกไปเจ็บเข่าเอาไว้มวยให้กึดแก่ชนะยังไม่เอาชัวร์เต้าเวียก่อนหนึ่งโซลายบาดนี้เจียการเงี้ยได้บานประพฤติเต้าการปีไทยมาสามัยไทยปวดนกคือตาเป็นมวยไทยกาบจูซีเจ้านั่นก็เหมือนบานสมัยโนสไครพัฒนาเรียกการดำจะได้เชียงก็ไปจะยืดยาวแต่ติดกรอยแค่ ดังหรือมวยก็หูเปลี่ยนจำแต่สู้เข้มเราเทียดมาไปปลัวในจิตทางบ่เยอะคือเต็มหนึ่งน้ำไทยมันนึ่งบาดโดยเฉพาะปีใบไทยคล้อยประหารเจียมันหูเปลี่ยนเตะบาดประตามสมาร์ทการนำสันได้นี้คือดำไว้คุมตุกได้อ้อยทำนี้หายก็ยอมบาดเจือทาบาเตียวดาลูกช่วยเทียดอากาศสำคุมมอกเฉมวยช่วย ก่อนเปียพองเยอะกันมันพอลบาเวียมันพอลเยอะก็เวคาดอย่างเตอร์บานนี่เจ้าเราจะตัวเตี้ยนสองเปรี้ยนประมาณหนึ่งเมตรพองได้เนี่ยเจ็ดคางเคก็รู้แต่เยอะเยอะก็รู้แต่เคเฮียนปะเทยเยอะก็เฮียนปะเทยโดยเกี่ยงเตอร์บาดลงในเนียงเจียสมาชิกสมาชิกการในสากลบริโกจะตีมาไตรเงินในสนับจะตีกรอบรับอัน ยมบาสเนื้อขนมเติร์ดดอนนี่คืออาเติร์ดโจขนมกาวตาบอลไอเกเรียเจียดอเมริกันบาสคือไอเกเรียปีปฏิอังเลบาสยมบาสมันตอนนี้ยังปีหรือไอเกเรียเต้ก่อนแต่นี้ยังปียมบาสมันเต่านาเต้เนื้อตีกันไล่บริอังโคเนื้อจำใครเมียนหลงแน่นะจอดเลิกเต่าฟลอริดาเชียงโจมอกยมบาสไอเกเรียเนื้อขนมบริอังโคแต่ปีเนี้ย ใบเนี่ยแต่ปนังจอมาดมันไอเต้มันใบจะไอกระจุยไอเต้บาดเนื้อจำคุยมือกระจุยเนี่ยคิดคางที่ไอเต้าเปลี่ยนออกมือเชียงบาดที่กรงจุ่มวิ่งแฝมันเราแลนเพิ่มโรคลำบตอนนั่งเนื้อจุ่มวิ่งเกินไอเยื่อกระนังบานมือมาไปจะมือบานชายมันปวดเรียมเต้ามาดกระบาดเนื้อจำไกลโลกเนี่ยนะเมียนพัฒนาจองเชียงโจมอก บริโภคปีบรุบริโภคประทัดนู้มวยมีนุดปีมีนุดปีเบลเวปีไฮเวนายดีไฟนอตเซาปีที่กรองแมนโฮเทลคีเวจองปีจองซาโรดอเมริกันเชื่องเต้าซาโรดอเมริกันโบกบาดร้อยลูกเนี่ยอาเชียงโจมือมือใดบอลลูกเนี่ยมือสยามเพียบมือไว้ไว้บาน ยมบาดปอนแต่บนนั้นอันเชิงโจสมตูสับมกยมบาดพองคือเลยใบโรยมุ้ยปมใบโรยดับบุญแซสปีแปดสับคือเลยใบโซนมุ้ยปมใบดับบุญแซสปีแปดสับอาจจะมาเลยทำไมปลายโจจะมวยเพียเยี่ยนเจ้าจิกาจูสันซอมลุยมันใบปลาตูรสับ สะกมเตปานปราสาโลเมือเอามาแคมร้อยแคมร้อยมีขนามเพียงมาป้อนคือว่าอ๋อชนะมาปลายเงินบาทดอกใจเด้อยังอาจุนซ้อมมันแคมร้อยมาวิ่งกรอนตกเอาเนี่ยจุยจำเตะบานจ่ายเวกลาคลาบาท
ឬការជួបស្រាប់ពីបរិយាកោក្រុងរ៉ូឡែនរដ្ឋណតក្លាយណាសហរដ្ឋអាមេរិក